ស្ដាប់ពួកមេបងប្អូនអ្នកគ្នាវើមួយជើងមេខ្ញុំសាច់ជាថ្មីទៀតហើយហើយនឹងមហូបមួយថាននេះហ្នឹងហើយអ្នកនឹងគឺមហូបខ្ញុំគឺមកបែបធម្មតាធម្មតាមានដូចជាត្រីប្រៃហើយមានមាន់ចៀនហើយហ្នឹងឆៅមីហ្នឹងហើយបងប្អូនគឺមានឡានមុខហ្នឹងហើយហើយនឹងបន្លែគូថាច្រើនមែនទែនបន្លែយើងអញ្ចឹងមកព្រឹកទាំងអស់គ្នាថាតើរសជាតិឆ្ងាញ់ប៉ុណ្ណា bơ bục với thơm máu. Wow. Ngày mình lên mà buồn.
ខ្ញុំមានតែប៉ុណ្្នឹងទេសង្ឃឹមថាបងប្អូននឹងពេញចិត្តទៅចុច like share និងភ្លេច subscribe នៅមួយផងបងប្អូនដើម្បីទទួលបានវីដេអូថ្មីៗពីនាងខ្ញុំបន្តទៀតចឹងឯហ្នឹងគឺខ្ញុំមានតែប៉ុណ្្នឹងទេជម្រាបលាបាយបាយ